សាលាដំបងរាជធានីភ្នំពេញប្រកាសសាក្រមឲ្យរដ្ឋលេខាធិការក្រសួងសង្គមការិច្ចលោកអាម៉ាត់យ៉ាយ៉ាចាញ់ក្តីរដ្ឋលេខាធិការក្រសួងកាងារលោកអ៊ូស្មាហាសានជុំវិញបណ្ដឹងបរិហាកេរតាក់ទងនឹងរឿងគម្រោងធ្វើផ្លូវកាត់វិហារបង្កក់លោកអាម៉ាត់យ៉ាយ៉ាសម្ដែងការសោកស្ដាយចំពោះសាលក្រមនេះហើយបញ្ជាក់ថាលោកនឹងប្តឹងជំទាស់សាលក្រមនេះទៅសាលាអូតូជាបន្តទៀតបាទលោកយ៉ងច័ន្ទរារាយការណ៍ព័ត៌មាននេះតុលាការក្រុងភ្នំពេញសម្រេចផ្តន្ទាទោសលោកអាហ្មាត់យ៉ាហ្យាដោយពិន័យជាប្រាក់5លានរៀលដាក់ចូលថវិកាជាតិពីបទបរិហាកេរ្តិ៍ជាសាធារណៈតាមមាត្រា305នៃក្រមព្រហ្មទណ្ឌប្រព្រឹត្តទៅនៅរាជធានីភ្នំពេញកាលពីថ្ងៃទី28មេសា2016លើសពីនេះតុលាការក៏បង្គាប់ឲ្យលោកអាហ្មាត់យ៉ាហ្យាបង់ប្រាក់សំណងជំងឺចិត្តចំនួន100លានរៀលទៅឲ្យលោកអ៊ូស្មាន់ហាសានជាភិក្ខុដើមចោតនៅចំពោះមុខតំណាងអัยការក្រឡាបញ្ជីលោកអាហ្មាត់យ៉ាហ្យានឹងអ្នកមានវត្តមានក្នុងបន្ទប់សាវនាការជាង10នាក់ចៅក្រមជំនុំជម្រះលោកឡុងកេះភិរមបានប្រកាសថាលោកអាហ្មាត់យ៉ាហ្យាមានរយៈពេល1ខែគិតចាប់ពីថ្ងៃទី15ខែសីហាតទៅដើម្បីប្តឹងជំទាស់សាលក្រមនេះទៅសាលាឧទ្ធរលោកអាហ្មាត់យ៉ាហ្យាបានថ្លែងនៅក្រោយសាវនាការថាលោកសោកស្ដាយចំពោះសាលាដំបងរាជធានីភ្នំពេញដែលសម្រេចក្តីមិនឈរលើយុត្តិធម៌និងផោះតាំងត្រឹមត្រូវដោយសារខ្ញុំថារឿងនេះរឿងតូចតាចហើយយើងមានផោះតាំងអីស្រួលបួលមែនយើងមកឆ្លើយជាមួយតុលាការហើយអត់មានផោះតាំងទេយើងមានផោះតាំងគ្រប់គ្រាន់ស្អីដែលយើងនិយាយយើងទទួលខុសត្រូវហើយយើងចង់សាកមើលតើតុលាការយុត្តិធម៌ឬមិនអត់ឥឡូវយើងឃើញហើយតុលាការកាត់ក្តីអត់ឈរលើផោះតាំងទេរដ្ឋលេខាធិការក្រសួងសង្គមការិច្ចរូបនេះអះអាងថាលោកនឹងប្តឹងទាស់សាលក្រមនេះទៅសាលាឧទ្ធរហើយខុសពីនៅសាលាដំបងលោកនឹងពឹងពាក់មេធាវីឲ្យជួយការពារក្តីនៅតុលាការឧទ្ធរសាលាដំបងរាជធានីភ្នំពេញបានបើកសាវនាការជំនុំជម្រះក្តីលោកអាហ្មាត់យ៉ាហ្យាកាលពីថ្ងៃទី2ខែសីហាដោយលោកគ្មានមេធាវីលោកអាហ្មាត់យ៉ាហ្យាបញ្ជាក់ថាមូលហេតុដែលលោកគ្មានមេធាវីការពារក្តីនេះព្រោះលោកគ្មានលុយជួលមេធាវីរីឯលោកអ៊ូស្មាន់ហាសានដែលជាដើមបណ្ដឹងវិញមានមេធាវីការពារក្តីចំនួន2រូបលោកអាហ្មាត់យ៉ាហ្យានៅតែអះអាងថាលោកមានភ័ស្តុតាងគ្រប់គ្រាន់ដែលបញ្ជាក់ថាលោកអ៊ូស្មាន់ហាសានជាអ្នកគូសប្លង់ទៅឲ្យសាលាក្រុងតាក់ទងទៅនឹងការពុះដីធ្វើផ្លូវកាត់វិហារបង្កក់ដែលជាដីរួមរបស់សាសនិកអ៊ីស្លាមនៅទូទាំងប្រទេសនិងពិភពលោកគ្មានពីណាក្រៅពីអ៊ូស្មាន់ហាសានអ្នកគូសប្លង់ឲ្យទៅសាលាក្រុងដើម្បីឲ្យសាលាក្រុងអនុម័តមិនមែនសាលាក្រុងអ្នកគូសឲ្យយកមកឲ្យពួកខ្ញុំអនុម័តទេយោងតាមឯកសារទាំងពីរហ្នឹងគឺថាអាហ្នឹងទី1អាហ្នឹងទី1ទី2នេះខ្ញុំបាននិយាយថាម្ល៉េះហើយគឺចាំដោះដូរដើម្បីបានផលប្រយោជន៍ខ្ញុំនិយាយគ្រាន់តែថាបានផលប្រយោជន៍ខ្ញុំអត់ថាផលប្រយោជន៍ឯណាមួយដែលតឡាកាថាអាហ្នឹងអត់មានពាក្យនៅក្នុងពាក្យដែលខ្ញុំនិយាយជាមួយនឹងថ្មីថ្មីឯងលោកអ៊ូស្មាន់ហាសានបានប្តឹងលោកអាហ្មាត់យ៉ាហ្យាពីបទបរិហាកេរ្តិ៍ជាសាធារណៈក្រោយពីលោកផ្ដល់បទសម្ភាសន៍ដល់សារព័ត៌មានថ្មីៗកាលពីថ្ងៃទី28ខែមេសាស្ដីពីការពុះដីធ្វើផ្លូវកាត់វិហារបង្កក់ថាអ្នកដែលនៅពីក្រោយខ្នងនៃការចង់ធ្វើផ្លូវនេះគឺជាអ្នកគូសប្លង់ទៅឲ្យសាលាក្រុងដើម្បីចង់បានផលប្រយោជន៍ណាមួយខ្ញុំយ៉ងច័ន្ទដារ៉ាអាស៊ីសេរីភ្នំពេញ